chumriep sua, bok mai bong bong tao khnie. Khnie ba chua siem men. Khnie chua mai mai. Pu yeng tang pi kuchie bok lak nay ang ka vai vam ban bong. Nek khong pe vi le thay ni. Pu yeng tang pi chong pa do po mien. Ta can bok mai bong bong tao khnie ban chumriep. Te tong pi thay. Ti ve se kama an tra chiet. Yay! Hai cam thi ro bo yeng nang chap dam le thay ti pi khai mi thun na tru chiet thay tet. Yeng nang chap dam no mong bay ro ho da mong pram ngie. Nek khong cam thi nu dai. ពួកយើងបានរៀបចំលបែងកន្សានជាច្រើនសម្រាប់គ្នាៗដែលពួកគាត់បានចូលមកយើងមានកន្លែងសម្រាប់ឲ្យពួកគាត់រត់លេងយើងមានក្តាររអិលយើងមានពេលវេលាក្នុងការដែលផ្លុំពេចប៉ោងលេងជាមួយនឹងគ្នាហើយយើងនឹងផ្លុំពពុះសប៊ូដែរជាពិសេសផងដែរនោះពួកយើងនឹងមានពេលវេលាសម្រាប់ថតរូបជាលក្ខណៈគ្រួសារទៅកាន់ពុកម៉ែបងប្អូនបន្តគ្នាផងដែរអញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនបន្តគ្នាចូលរួមកម្មវិធីរបស់យើងកុំឲ្យខកខានទេសោះសូមអរគុ